ថ្ងៃនេះខ្ញុំចង់រួមចម្រៀងមកមាត់ស្វាគមន៍ឆ្នាំថ្មីអាកញ្ញាប្រៃមករៃមិនទាន់ត្រូវខ្លួនហើយប៉ុណ្ណឹង DJ ចាយលឺមកគេកំពុងចាប់លេងគុំឲ្យរួមលេងរំទាំងខ្លួននៅក្មេងលេងដៃតាមភ្លេងគេដែលនៅខាងលើនៅខាងលើសំដំឡើងវិញមើលI'm gonna go back.